ថតថ្ងៃចាប់ពេកច្បាស់ដូចថ្ងៃប៉ុន្តែយប់ឯងប៉ុន្តែថតច្បាស់ដូចថ្ងៃអញ្ចឹងគិតថាធ្វើសត្វស្វាសត្វតូចក៏មានសំណាងណាស់ថាមានទ្រង់នៅអញ្ចឹងមិនធម្មតាណាមើលវានៅវានៅអឺឲ្យបានទិញអីវិញឲ្យវាស៊ីមុខសង្ហាទេមុខអ្នកដែលចូលរួមទស្សនាមើលកុំភ្លេចចុច Subscribe ម្នាក់មួយមួយផងនៅក្នុង Channel នេះគឺអារីចម្រោះជាមួយនឹងវីដេអូកំសាន្តជាមួយនឹងវីដេអូលោកទេសនានិងជាមួយនឹងវីដេអូផ្លាច់ផ្លាច់ផ្សេងៗទៀតកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងអ្នកដែលចូលមើលទស្សនាអូអូលិតមកលិតអេគេធ្លាប់អីឲ្យវាលិតហ្នឹងវាចេះលិតតែហ្នឹង